សូមគោរពជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាលើកមុននៅស្ទើរលើកនេះខ្លាំងជាងមុនទៅទៀតប្រពន្ធដើមមិនមែនច្រណែនទេនិងសាឡាត់ស្រីឡាងឡើយតែអ្វីដែលគាត់ចង់ឲ្យសាឡាត់ស្រីឡាងចងចាំក្នុងជីវិតរបស់នាងបាទប្រិយមិត្តរបស់យើងលោកពុទ្ធជាបានដឹងហើយរឿងពាក់ព័ន្ធជាមួយនឹងសាឡាត់ស្រីឡាងនិងនារីម្នាក់ដែលជាអតីតប្រពន្ធម្ចាស់ផលិតកម្ម LDP បានធ្វើការបាទផ្ញើសារក៏ដូចជាបាទសរសេរសារបង្ហោះនៅលើបណ្ដាសង្គមជាបន្តបន្តពាក់ព័ន្ធជាមួយនឹងរឿងប្រពន្ធដើមនិងសង្សារថ្មីបាទតើរឿងនេះវាទៅជាយ៉ាងណាប្រសិនបើមិនទាន់អាចបញ្ចប់បានដោយមិនទាន់រោគភាគីទី3ដើម្បីធ្វើការបញ្ចប់ភ្លើងនៅតែឆេះបើមិនប្រលត់ធ្វើម្ដេចវានឹងរលត់បាទអ្វីដែលកំពុងតែឆេះគឺនៅតែឆេះបន្តទៀតដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរអំពីព័ត៌មានមួយនេះសូមមេត្តាជួយ Subscribe និង Like Subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗក៏ដូចជាចំណេះដឹងថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទប្រភពពី Facebook យោងទៅតាមគណនី Facebook មួយដែលមានឈ្មោះថាបាទផាន់ជាការជួនបានធ្វើការលើកឡើងយ៉ាងដូចនេះថាពេលនេះខ្ញុំកំពុងតែស៊ីចូលជាទម្ងន់ហើយផុសរាល់ថ្ងៃនេះគឺខ្ញុំខ្លាចគេភ្លេចបាទភ្លេចសាឡាត់ស្រីឡាងខ្ញុំនឹងឲ្យបងប្អូនស្រុកខ្មែរចាំមុខសាឡាត់ស្រីឡាងចាំជារៀងរហូតកុំឲ្យគាត់ភ្លេចតែម្ដងអត់ចាំបាទអត់ចាំកម្ពីណាមកលេងជាមួយនឹងសាឡាត់ស្រីឡាងដោយដៃរបស់ខ្លួនឯងតែម្ដងហើយផុសរូបពីមុនមកនេះចង់ប្រាប់គ្នាបាទចង់ប្រាប់ឲ្យដឹងថាគេមិនមែនប្រច័ននឹងសាឡាត់ស្រីឡាងទេដូចជាខ្ទើយធ្លាប់ខុសមុខជាដើមបាទនេះប្រហែលជាគាត់ចង់បាទដើមដាមចំពោះបាទពពីព្រោះពពីធ្លាប់មានបាទធ្លាប់លូកដៃជាមួយនឹងរឿងនេះដែរនេះគឺជាជីវិតមុនការហឺហាលយឆាយប៉ុណ្ណាពេលដឹងនៅជាមួយនឹងម៉ែដូចព្រះនាងអញ្ចឹងឡាន2ជីះម្នាក់ឯងផ្ទះប៉ុណ្ណានៅជាមួយនឹងប្អូន2នាក់នឹងម៉ែដោះទេម៉ែរកស៊ីនៅសៀមរាបឪធ្វើការនៅឆ្ងាយហើយអ្នកខ្លះថាបើមិនសំឡឹងឃើញប្តីខ្ញុំមានដែរទេបាទបានយកគេហើយព្រោះថាប្តីខ្ញុំនឹងអាក្រក់បាទឯងមុខស្អាតប៉ិនប្រសពទៀតផងណែកុំព្រੂអត់មើលទៅអត់មើលពេករឿងយើងសរសើរនិយាយចង់ឡប់ទៅហើយនៅមានមកភ្លាវអញ្ចឹងទៀតស្រឡាញ់គ្នាជិត10ឆ្នាំហើយហើយពេលនេះកុំថាឡាយលុយតែគេឈ្មោះអីក៏គេគ្មានដែរផ្ទះនៅជួលគេទេតែខ្ញុំមានផ្ទះនៅមួយជ្រុងហើយអញ្ចឹងបាទស៊ីតែបានកំងមួយចាន4000រៀលនៅវត្តភ្នំមួយចានគ្នាប្រមាណអ្នកហើយមុននឹងរៀបការខ្ញុំក៏មិនដែលបានកាដូឬស្អីមានតម្លៃពីស្វាមីរបស់គាត់ដែរនៅក្នុងថ្ងៃនៃសេចក្តីស្រឡាញ់អញ្ចឹងមិនមែនផ្កា
ស្អីមួយទងដែរហើយសួរទៅកាន់អ្នកណាសួរថាខ្ញុំយកគាត់ទាំងអ្វីដែលគាត់មិនដឹងផងនោះអ្នកដែលគាត់ស្រឡាញ់ខ្ញុំមួយណាមានហើយល្អជាងគាត់ដែរតើហេតុអីបានជាខ្ញុំយកព្រោះខ្ញុំស្រឡាញ់គាត់ខ្លាំងហេតុអីស្រឡាញ់ខ្លាំងហេតុផលនេះព្រោះតើគាត់ស្រឡាញ់ខ្ញុំខ្លាំងណាស់ខ្លាំងរហូតដល់សុខចិត្តគ្មានអ្វីគ្រប់យ៉ាងឲ្យតែមានខ្ញុំគាត់ថាគាត់អាចអត់អីគ្រប់យ៉ាងបានតែមិនអាចអត់ខ្ញុំនោះទេគាត់លះបង់គាត់អាចបាធ្វើការបូជាជំនួសខ្លួនខ្ញុំបានគាត់ហត់យ៉ាងណាក៏គាត់មករកខ្ញុំនាំខ្ញុំទៅញ៉ាំអីដែរគាត់អង្គុយចាំខ្ញុំក្នុងឡានចាំខ្ញុំចេញពីរៀនគាត់មកមើលខ្ញុំចាំខ្ញុំរាប់ម៉ោងពេលខ្ញុំចូលប្រឡងគាត់ល្អគ្រប់យ៉ាងតែគាត់ខូចរឿងមានស្រីនឹងតែម្ដងតាំងពីស្គាល់គ្នាដំបូងតែគាត់នៅតែមិនចោលខ្ញុំធ្លាប់ប្រាប់ខ្ញុំបើសិនជាអាចចង់ស៊ីអត់បើចង់ស៊ីអត់ស៊ីឃ្លានរស់នៅសាមញ្ញដូចមុនទោះជាយ៉ាងណាក៏មានក្តីសុខដែរជាងពេលមានអ្វីអ្វីគ្រប់យ៉ាងពេលនេះតែខ្ញុំធ្លាប់ស្រឡាញ់គាត់ជាងជីវិតតែពេលនេះខ្ញុំស្អប់គាត់ជាងអ្វីអ្វីជាងលើលោកទៅទៀតគ្មានអ្វីទៀងទាត់ទេជាពិសេសចិត្តមនុស្សប្រុសបាទនេះគឺជាអ្វីដែរអតីតប្រពន្ធបាទម្ចាស់ផលិតកម្ម LD Picture បានរៀបរាប់បញ្ជាក់ស្លាតស្រីឡាងដើម្បីឲ្យដឹងខ្លួនជាមុនដែលស្លាតស្រីឡាងកំពុងតែលងស្នេហាជាមួយនឹងអតីតស្វាមីរបស់គាត់បាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា